ុំទៅប្រទេសអ៊ុយក្រែនដោយលើកឡើងថាការឈ្លានពានរបស់រុស្ស៊ីទៅក្នុងប្រទេសអ៊ុយក្រែននោះគឺជាទង្វើនោះក៏ក្លែងមួយប្រឆាំងទៅនឹងសណ្ដាប់ធ្នាប់អន្តរជាតិទាំងមូលប្រទេសអាហ្វ្រិកខាងត្បូងនោះគឺប្រកាន់ចំពោះអធិក្រិតជំនួយចំនួនរបស់ប្រទេសរុស្ស៊ីដែលជាដៃគូរបស់ខ្លួននៅក្នុងក្រុមប្រទេសសម្ព័ន្ធមិត្ត BRICS និងមិនបានបោះឆ្នោតនៅក្នុងអង្គការសហប្រជាជាតិពាក់ព័ន្ធនឹងការឈ្លានពានរបស់រុស្ស៊ីទៅក្នុងប្រទេសអ៊ុយក្រែនបើទោះបីជាលោកស្រីរដ្ឋមន្ត្រីក្រសួងឆ្នាក់ដៅអន្តរជាតិរបស់ប្រទេសអាហ្វ្រិកខាងត្បូងរូបនេះនិយាយថាប្រទេសរបស់លោកស្រីមិនចូលចិត្តសង្គ្រាមនិងចង់ឃើញការបញ្ចប់ជម្លោះយ៉ាងណាក្តីប៉ុន្តែលោកស្រីបាននិយាយថាវិធានការផ្សេងៗដែលសហគមន៍អន្តរជាតិប្រើប្រាស់ដើម្បីដោះស្រាយជម្លោះផ្សេងៗជួនកាលនោះមានការមកទស្សនកិច្ចនៅស្ថាប័នអន្តរជាតិលោកស្រីបាននិយាយដោយយោងទៅលើចុះឈ្មោះនៃប្រជាជនប៉ាឡេស្ទីន Just as much as the people of Ukraine are suffering from the Russian invasion of Ukraine, while we are worried about the Russian invasion of Ukraine, we are also worried about the Russian invasion of Ukraine.